ជំរាបសួរថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើបង្អែមតៅស៊នបង្អែមនេះស្រួលធ្វើហើយត្រូវការគ្រឿងតែ2-3មុខប៉ុណ្ណោះដូច្នេះសូមអញ្ជើញតាមដានអំពីរបៀបធ្វើទាំងអស់គ្នាដំបូងយើងត្រូវលាងសណ្តែកឲ្យបានស្អាតជាមុនសិនរួចដាក់វាត្រាំនៅក្នុងទឹកឲ្យបានយ៉ាងហោចណាស់2ម៉ោងទៅ4ម៉ោងហើយសណ្តែកនេះមានចំនួន1ខាំបន្ទាប់ពីបានដាក់ត្រាំសណ្តែកឲ្យបានរីកបន្តិចហើយយើងត្រូវយកវាទៅចំហុយរយៈពេល20នាទីឬក៏រហូតដល់ឆ្អិនល្អប៉ុន្តែយើងមិនត្រូវចំហុយយូរពេករហូតដល់វាឆ្អិនជ្រុលនោះទេបើមិនអញ្ចឹងគ្រាប់សណ្តែកនឹងបែកអស់នៅពេលដែលយើងយកទៅបបរហើយយើងក៏ត្រូវបន្ថែមស្លឹកតើយមួយដុំតូចដើម្បីឲ្យសណ្តែកមានក្លិនក្រអូបឈ្ងុយឥឡូវនេះសណ្តែកបានឆ្អិនល្អហើយដូច្នេះបន្ទាប់មកទៀតនៅក្នុងឆ្នាំងមួយទៀតយើងត្រូវចាក់ទឹកធម្មតាចំនួនកន្លះលីត្ររួចដាក់ម្សៅឆាចំនួន3ស្លាបព្រាបាយហើយកូរវាឲ្យរលាយចូលគ្នាដំបូងយើងដាក់តែ3ស្លាបព្រាបាយសិនទេប្រសិនបើខ្វះយើងអាចថែមទៀតបានបន្ទាប់មកយើងត្រូវបើកភ្លើងចង្ក្រានហើយបន្តកូរវារហូតទាល់តែវាឆ្អិនហើយខាប់ល្អពេលធ្វើបែបនេះអ្នកខ្លះក៏ដាក់ស្លឹកតើយកូរជាមួយគ្នាដែរប៉ុន្តែបងប្អូនចង់ដាក់ក៏បានអត់ដាក់ក៏បានដែរនៅពេលដែលវាពុះបែបនេះហើយយើងត្រូវដាក់ស្ករចូលចំនួន90ក្រាមហើយនិងអំបិល1ស្លាបព្រាកាហ្វេរួចកូរបន្តទៀតរហូតទាល់តែស្កររលាយអស់បន្ទាប់មកសិមចាក់សណ្តែកដែលយើងបានចំហុយអំបាញ់មិញចូលទាំងអស់រួចកូរវាចូលគ្នាឲ្យសព្វគឺជាការស្រេចបង្អែមនេះនៅពេលដែលបងប្អូនធ្វើបងប្អូនអាចតម្រូវជាតិស្ករទៅតាមការចូលចិត្តប្រសិនបើចូលចិត្តផ្អែមជាងអាចដាក់ស្ករបន្ថែមទៀតបានឥឡូវនេះនៅក្នុងឆ្នាំងមួយទៀតយើងត្រូវធ្វើទឹកខ្ទិះដោយចាក់ខ្ទិះដូងចូលរួចហើយដាក់អំបិលហើយនិងស្លឹកតើយមួយដុំតូចដើម្បីឲ្យវាមានក្លិនឈ្ងុយរួចកូរវាចូលគ្នារហូតទាល់តែខ្ទិះពុះគឺជាការស្រេចពេលញ៉ាំបង្អែមនេះប្រសិនបើយើងបន្ថែមចាក់ខ្វៃពីលើបន្តិចបន្តួចទៀតនឹងធ្វើឲ្យបង្អែមកាន់តែមានរសជាតិឆ្ងាញ់ហើយចាក់ខ្វៃនេះគឺខ្ញុំធ្វើដោយខ្លួនឯងជាប្រសិនបើបងប្អូនចង់ដឹងអំពីរបៀបធ្វើសូមខមមិនប្រាប់ខ្ញុំនៅខាងក្រោមផងតែប៉ុណ្ណឹងបង្អែមតៅស៊នរបស់យើងបានឆ្អិនរួចជាស្រេចអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមហើយសូមជួយចុច like និង subscribe YouTube channel និង Facebook page របស់ខ្ញុំផងហើយសូមជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា